នៅពេលដែលយើងស្ដាប់អានឬក៏រៀនសូត្រពីនរណាម្នាក់យើងត្រូវរក្សាគំនិតរបស់យើងជាកណ្ដាលបានន័យថាកុំតន់ជឿឬក៏កុំតន់បដិសេធបើសិនជាយើងជឿភ្លាមបានន័យថាយើងល្ងង់បើសិនជាយើងបដិសេធភ្លាមបានន័យថាយើងមិនអ្នកមនុស្សល្ងង់គឺជាមនុស្សដែលអាចនឹងរងគ្រោះថ្នាក់ងាយមនុស្សមិនអ្នកគឺជាមនុស្សដែលអាចនឹងបាត់បង់ឱកាសនិងទំនាក់ទំនងយ៉ាងងាយអ្វីដែលយើងត្រូវធ្វើត្រូវរក្សាគោលគំនិតជាកណ្ដាល អត់តន់ជឿអត់តន់បដិសេធប៉ុន្តែគិតសិនដែលការគិតនោះគឺយកព័ត៌មានដំណឹងទិន្នន័យយកមកគិតបើសិនជាខ្វះព័ត៌មានទិន្នន័យដំណឹងត្រូវរកបន្ថែមទៀតបើសិនជាបានព័ត៌មានដំណឹងទិន្នន័យហើយតែចំណេះដឹងរបស់យើងយល់មិនដល់គិតមិនឃើញយើងត្រូវរកអ្នកប្រឹក្សាយោបល់ដែលមានជំនាញចំណេះដឹងឬក៏សមត្ថភាពពិតប្រាកដដើម្បីមកជួយជំរុញបំភ្លឺចិត្តរបស់យើងឬក៏បំភ្លឺគំនិតរបស់យើងឲ្យវាភ្លឺច្បាស់មើលថាតើអ្វីដែលយើងកំពុងតែអានក
ហើយការណាបើយើងអនុវត្តត្រូវអនុវត្តដោយមានការប្រុងប្រយ័ត្នអនុវត្តផងគិតផងព្យាយាមផងគិតផងធ្វើផងគិតផងដោយដែលយើងបើកឡានអញ្ចឹងគឺថាស្មារតីរបស់យើងត្រូវប្រុងប្រៀបជានិច្ចបើផ្លូវនឹងរៀងស្រួលបន្តិចយើងបើករៀងលឿនបន្តិចប្រកបដោយការប្រុងប្រយ័ត្នបើផ្លូវនឹងវាមិនស្រួលទេយើងត្រូវបើកតិចៗត្រៀម ប្រាំងត្រៀមចង្កូតបើសិនជាផ្លូវនឹងវាយើងក៏មិនត្រូវបើកលឿនដែរត្រូវត្រៀមប្រាំងត្រៀមចង្កូតត្រៀមចង្កេះដើម្បីបត់បែនទៅតាមកលៈទេសៈសុខណៃលោកលោកស្រីនិងកញ្ញាចូលជាសមាជិកស្មាតប៊ីសនេសក្លឹបលោកអ្នកនឹងទទួលបានចំណេះដឹងចំនួនល្អៗបញ្ញូជីវិតដែលធ្វើឲ្យលោកអ្នកមានភាពឆ្លាតវៃក្នុងការចាប់ផ្ដើមធ្វើអាជីវកម្មនិងពង្រីកអាជីវកម្មបានឆាប់រហ័សលោកអ្នកនៅទីណាខេត្តណាប្រទេសណាក៏អាចចូលជាសមា
ឬ comment okay នៅក្នុង page របស់លោកគ្រូអ៊ុនសរ៉ាត់គឺអ៊ុនសរ៉ាត់ page សូមអរគុណ